សូមជម្រាបសួរនាយកការិយាល័យរបស់យើងជាអសតលើកឡើងពីរោគជាយ៉ាងដែលមានឈ្មោះថាមរិតមរិតជាប្រភេទវាដែលមានលក្ខណៈតាមវាគឺរលួយហើយវាតាមឡើងដែលមានប្រវែងប្រហែល10មីលីម៉ែត្រដែលដើមរបស់វាគឺមានរឹកហើយនឹងមានថ្នាំខ្លាំងមានមួយដែលកម្រិតនៃតាមតែសម្រាប់តោងជាប់ខ្លួនហើយស្លឹករបស់មរិតគឺមានឆ្លាក់តគ្នារលោងបែករលោងបៃតងកម្ហៅដែលស្លឹករបស់មរិតគឺមានដកឆ្លាក់តគ្នាបែករលោងបៃតងក្រម៉ៅដែលមានរាងជាសុខហើយគឺរាងជ្រួចចងដែលមានដោត10ទៅ15សង់ទីម៉ែត្រដែលតន្ទឹងមាន6ទៅ10សង់ទីម៉ែត្រហើយមរិតគឺមានបញ្ចុះការជាចង្កោមរួមតូចមូលត្រវែងការតូចតូចដែលមានតងខ្លីជាប់ទៅនឹងតងជាប់ទៅនឹងតងកងដែលដុះដែលតងរបស់វាគឺមានទម្ងន់នៃស្លឹកគឺខ្លីជាងតងស្លឹកនីមួយនីមួយរបស់មរិតហើយចំពោះផ្លែមរិតវិញគឺមានរាងមូលដំណាក់គ្នាជាគូវែងវែងពេលដែលទុំគឺវាមានពណ៌ក្រហមហើយវាជាលក្ខណៈផ្លែដែលមានសាច់តែមួយដែលមានទម្ងន់ប្រមាណ1មីលីក្រាមហើយនៅក្រៅពេលហាលក្រៀមសម្បករបស់មរិតហ្នឹងគឺវារាងជ្រួញជ្រួញអន្តែខ្លាយទៅជាពណ៌ខ្មៅទៅវិញហើយផ្លែរបស់មរិតក្រោយពេលដែលទុំយើងអាចលាងឬក៏ឈ្លីសម្បកចេញហាលឲ្យស្ងួតទៅយើងបានទៅជាមរិតតែម្ដងឬក៏ខ្លាយទៅជាមរិតអាចឆាត់អាចតែមរិតអាចឆាត់មរិតទូទូហើយកន្លែងដាំដុះបំរិតភាគច្រើនគឺយើងអាចដាំនៅចំការដែលធំធំដែលមានដាំនៅតាមបាចំការគឺមានខេត្តកំពតនិងខេត្តកំពង់ចាមហើយចំពោះផ្លែរបស់វាគឺផ្លែរឿងទូចមូលពណ៌ក្រហមពេលទុំពេលហាលស្ងួតជាសម្បុរប្រែទៅជាពណ៌ក្រហមខ្មៅរលោងហើយចំពោះអត្ថប្រយោជន៍នៃការជីវ៉ាគឺមរិតគឺមានអត្ថប្រយោជន៍ជួយទាក់ទងបញ្ហាដូចជាលាក់សអ្នកមានបញ្ហាដូចជាក្តៅអ្នកមានបញ្ហាដូចជាបន្ទិនធាតត្រជាក់ចេញពីខាងខ្លួនឲ្យក្តៅហើយនឹងជួយទាក់ទងបញ្ហានឹងមានអាការៈក្អួតចង្អោរហើយនឹងអាហារដែលមិនរលាយអ្នកដែលពិបាករលាយអាហារអ្នកដែលអត់សូវសើចំគ្រៀនញ៉ាំបាយឬក៏អ្នកអាសាចុកពោះហើយចំពោះកម្រិតនៃការប្រើយើងអាចប្រើពី2ទៅ4ក្រាមយើងអាចដាំទឹកសម្រាប់ញ៉ាំក៏បានឬក៏បុកបំបែកសិនមុននឹងដាំទឹកក៏បានឬក៏បុកខ្លាញ់ជាម្សៅតែយើងអាចយកត្រឹម 0.5-1 ក្រាមដើម្បីឆុងទឹកញ៉ាំម្ដងហើយយើងអាចញ៉ាំ2ថ្ងៃម្ដង